mà đó hai bọn mạng ôn bực này dừng mà bakery cái lại miền cà phê miền ấy cái lại này là mùi tiết ra ôi ngồi đó hai ngồi mình tên Go crazy with school. Còn là khởi school một lần là nhầm. Tiền trật đá bên ở tiền cái này. Mình em mới đá rồi. Uber everybody. This service will depart from platform 14, but is an end 08:49 to Windsor Newton Roadside. Mà đó hai bọn phố cả lại này cái hào tì krong cái hào vinh sổ và tì krong chìa tì krong chấm nạc mũi đã miền viên sạch nào nâng đáy cái hào vinh sổ khá sổ và phải là bị cỡ nhầm đi anh đi nhưng mà bị cỡ và chung mình cái lại sạch miền cái này thì town chạm muối miền và cái này tiệm đa shopping và miền mình đa nó muối nó cầm này đa hay cái này mà hộp ấy chẳng này hay building muối muối cứ sống này cứ tự tay chẳng mong nhằm sự kết khởi cứ tha kết phơ màu pi ắt từng ao và ắt hay nung thợ vì building tôi vì tết tôi tớ đó thông bên nào cả đời và cứ chúng con mới tới cái thợ bị ắt chẳng ắt từng ao cứ cao sắp phía rồi chẳng ắt và hay màu khăn rộng ní cứ bài tòn và hai chiếc sổ bộ phliếng khơi tam phơi máu khơi sổ bộ tực sổ bộ stung sơ bộ tức ô anh chẳng á hay là lâu nít tịch chạy và tịch chạy chương dương nâu khăn khăn đông mà cái lại dương nâu London mình chạy chương nâng hay chẳng dương tịch tiệt and
and we are inside. ប្រាសាទនេះស្អាតអស្ចារ្យមួយទៀតហើយគឺទី2បើថាមកដល់មកលន់ដិនកុំឲ្យភ្លេចអសវិញសួរខាសោបាទធំធំជាងតែមើលកន្លែងមិនសមមិនទៀតហើយកាន់ក្នុងនឹងអូមាសប្រាក់កៅកងរបស់ធ្វើពីមាសបាទមិនចេះតិចទេហើយកន្លែងនេះប្រហែលជាវាលកប៉ាល់ហោះនៅចិត្តនេះអញ្ចឹងកប៉ាល់ហោះមិនទីហោះថតកាត់តាមនេះមិនទីហោះកាត់តាមនេះ hay ទេសភាពស្រស់ស្រាយមែនទែនបាត់បាច់តងជុំវិញហើយថ្ងៃនេះគេរៀនគេហាត់រត់គេប្រណាំងរត់ដើម្បីមូលលុយប្រមូលបច្ចัยនឹងទៅជួយកន្លែងដូចអ្នកក្រអ្នកអីចឹងទៅគេរត់មារ៉ាតនហ្នឹងមកដល់កន្លែងផ្សារនេះអញ្ចឹងគេ គេរត់ពីនៅហើយគេនាំគ្នាដើរមកបាទផ្លូវនេះដើរមកចូលមកកន្លែងវាំងស្ដាច់នេះប្រាសាទនេះបាទឃើញហ្នឹងស្អាតក្របផ្លូវមកហ្នឹងគេជារកាសឲ្យយើងថ្ងៃនេះខ្យល់មកតិចប៉ុន្តែអត់អីយើងដើរទៅវាក្តៅស្រួលប៉ុន្តែបាទកន្លែងនេះជាដូចថាមិនមែន មិនជាកន្លែងនេះធំហ្នឹងប៉ុន្តែជាកន្លែងអីអូខេកាលថាតាននឹងជាទីក្រុងទីក្រុងតូចមួយដែលប៉ុន្តែមានអាយុចំណាស់អញ្ចឹងកន្លែងផ្ទះអីគេធ្វើជារបៀបបុរាណច្រើនបាទសបាយហ្មងលេងកន្លែងនេះសបាយហើយអត់មានមនុស្សឲ្យញ៉ៃញ៉ៃអីគេដូចថាសិនអ្នកមកមើលគេ រឿងលានបាទអ្នកនៅតាមនេះបងប្អូនមើលស្រាប់មើលលានហ្នឹងសិត Range Rover បាទដល់ហើយមេសដេសហើយនឹង Range Rover ហើយ BMW Jaguar ยังนั่งอยู่ที่ไหนนะโคเทบรัสเซ่ในนาอะไรนึงปรังปรังไอ้นะ
មហូបប្រាំងហ្នឹងណាកន្លែងនេះស្អាតម្យ៉ាងទៀតហើយបងប្អូនឥឡូវយើងនាំគ្នាទៅញ៉ាំបាយបាយថ្ងៃត្រង់នៅកន្លែងនេះបាទទឹកស្ទឹងហូកំពង់តហូទឹកឡើងខែខែភ្លៀងបាទទឹកភាពកន្លែងនេះនាំគ្នាដើរលេងក៏សប្បាយដែរLoad 2 and leave 4-4 on the side, on each door. Yeah, we're not in the classroom. Oh, yeah.បងព្រឹកនេះយើងបាយបាយថ្ងៃត្រង់ម្ហូបបារាំងម្ហូបទី1គេហៅ French fries អានឹងបារាំងសុទ្ធណាខ្ញុំចេះតែពាក្យនឹងមួយបារាំងគេឥឡូវតែមើលម្ហូបយើងសិនឯងមិនដឹងបែរទៅទី point confusion របស់ bacon lot on ចាប់ដើមតែបាទយើងសាក់តែនៅស្រុកគេមើលណាញ់ប៉ុណ្ណាតែហើយនឹងអានេះ espresso cappuccino cappuccino អូតិចចេះល្អសាក់មើលនឹងមុនបាទអត់អីបន្ទប់ទឹកតាមនេះច្រើនទេហើយទឹកស្ទឹងមានអូខេថាលេងនេះបាទ yeah that was really living តិចៗល្មម light ហ្នឹងណាកាពីស៊ីណូលេងជាមួយកាហ្វេអត់ដឹងយ៉ាងម៉េចហ្នឹងអានេះលេងជាមួយតែតែស្រុកនេះគេញ៉ាំជាមួយនឹងយីតាតំពីតើអែមហិកអប់ឈ្ងុយអែមតិចតិចឯឡាំឡាំមកហូបយើងដល់ហើយបងអានេះពកបាលីពកបាលីពោះជ្រូកបាទហូបសមុទ្រមានលេខគ្នាមានត្រីពីរយ៉ាងក្នុងហ្នឹងអានេះត្រីអីគេនេះ Fish between mid term Yeah thank you Beef stew It's like bowl Beef stew Steak Oh the can of your pork belly Yeah Oh I got potato We're fine Oh that's for kids It's steak It smells good I thought mine was baked Yeah នេះ to eat ទៅញ៉ាំញ៉ាំអត់ហើយ Get in the pan here In the pan hereNo, that's a bit of cream too, yeah. Don't eat it. Apple water, you know, you have to eat it. Yeah, please don't eat it. What's that, Mike? Again? It's very crispy. Really? The crispy part, huh? The crispy part, but it's so good. Hey, it's not. Believe it or not, the one I like was from Dave and Buster's. They sell Dave and Buster's. They sell a pork belly. Yeah. So good. Yeah. Dragon Buster? Mahop kia chang ban mahop kia sa mahop barang. Yung plua tau mahop maasro kia yung mahop plua mahop krup mok. Chong ya mahop sa same thing ko mien da. Oh mo kapal hot thom ah.បាទកន្លែងនេះចិត្តវាលកបាល់ហោះហោះកាត់តាមនេះមើលទីក្រុងគេនេះបាទស្អាតណាហើយមកហូបយើងញ៉ាំមិញនេះឈ្មោះគេ
restaurant គេឈ្មោះបារាំងឥឡូវយើងជិះតែភ្លើងទៅវិញហើយបងប្អូនបងប្អូនគូអុយស្ដាយណាមានពេលតែតិញទួយបាទថ្ងៃក្រោយយើងនឹងមកវិញកន្លែងនេះសប្បាយយើងចូលចិត្តកន្លែងនេះដល់កន្លែងមួយទៀតហើយបងប្អូន Chocolate Factory កន្លែងនេះស្អីក៏មានដែរ Chocolate គេនេះនេះនៅកន្លែងលក់ช็อกโกแลตនេះ 2-3 ចាន Hôm nay sẽ bóng á. Mày rồi tên ai khơi nữa. Tràn bế. Rồi khơi tràn bế. Tràn bế được cái thai bế. យកនេះយើងបញ្ចប់ហាពេលល្ងាចយើងបាទពីសាហើយនឹងនំផ្សេងផ្សេងទៀតបាទ ravioli មកបងប្អូនអូខេយើងមកដល់ hotel យើងវិញហើយបាទចេញមក7ចូលមកវិញម៉ោងប្រហែលចេះ8ម៉ោង8បាទព្រលឹមចូលប្រឡប់មកដល់វិញបាទថ្ងៃនេះសបាយបាទបងប្អូនទៅកន្លែងសបាយកន្លែងល្អល្អណាស់ម្ហូបក៏ឆ្ងាញ់បាទទាំងអស់គ្នាសបាយហើយអត់សូវដើរច្រើនដូចម្សិលមិញទេដើរគួរសមដែរប៉ុន្តែវាមិនច្រើនដូចម្សិលមិញបាទអញ្ចឹងតែភ្លើងក៏អញ្ចឹងដែរជិះក៏ស្រួលបាទគេថា smooth ហ្មងមើលទេសភាពតាមផ្លូវវិញយើងស្អាតហើយមកវិញឥឡូវញ៉ាំបាយហើយត្រឡប់មកដល់នេះវិញស្អែកថ្ងៃស្អែកជាថ្ងៃថ្មីមួយទៀតពិសេសដែរយើងនឹងចេញទៅបាទប្រទេសបារាំងស្អែកយើងទៅប៉ារីសចាក់ពីនេះទៅតែភ្លើង2ម៉ោងកន្លះបាទចូលក្រំសមុទ្រទៅដល់ប៉ារីសអញ្ចឹងយើងងើបពីម៉ោងអូយ៉ាតាំងពីម៉ោង3ម៉ោង4ភ្លឺទៅយប់នេះអញ្ចឹងស្អែកយើងទៅលេងទីក្រុងប៉ារីសទាំងអស់គ្នាអញ្ចឹងយើងចប់វគ្គត្រឹមនេះសិនក្នុងថ្ងៃនេះ
ណាបងប្អូនអញ្ចឹងយើងចាំជួបគ្នាថ្ងៃស្អែកបាយ